ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ10កើតខែមករាឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃពុទ្ធទី6ខែវិច្ឆិកាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរព្រះសុត្តន្តបិដកទីឃនកាយបាដិកវៈព្រះធម៌នោះព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកហើយព្រះអង្គក៏បានប្រកាសព្រះធម៌នេះទុកឲ្យសាវកដល់ឆ្នាំដើម្បីសម្ដែងព្រះធម៌នេះកាលបើព្រះអង្គទ្រង់នឿយព្រះកាយក្នុងការសម្ដែងព្រះធម៌ចឹងព្រះធម៌ដែលព្រះសារីបុត្រលោកបានត្រាស់សម្ដែងដែលនោះដែលជាព្រះអរហន្តនោះព្រះធម៌នោះព្រះសារីបុត្រលោកសម្ដែងយ៉ាងណាបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្ញុំបានឃើញវីដេអូនៅចំពីមុខខ្ញុំដែលខ្ញុំកំពុងតែបាញ់ផ្ចង់ភ្ជាប់ជាប់ឲ្យបងប្អូនបានឃើញនៅសកម្មភាពនឹងហើយទៀតពីយប់កន្លងទៅហើយខ្ញុំក៏បាននាំមកនៅការសិក្សាតាមបទព្រះគម្ពីរអ្នករំប្រៀបបានដូចជាមនុស្សឈួតនៅក្នុងអរិយវិន័យអ្នកច្រៀងប្រៀបបានដូចជាមនុស្សយំនៅក្នុងអរិយវិន័យរីឯអ្នកសើចអាកអាយសបាយមើលទៅហាក់ដូចជាមិនដឹងអីមិនខុសអីពីក្មេងលេងដីបងប្អូនជន់រំចិត្តខ្មែរទាំងឡាយខ្ញុំរលឹកចាប់ផ្លឹកខ្ញុំមិនបានឃើញវិបត្តិខ្មែរមានត្រឹមប៉ុណ្នេះទេខ្ញុំបានឃើញវិបត្តិខ្មែរមានច្រើនរកមិនអស់វិបត្តិខ្មែរខ្ញុំបានរាយរាប់ពីខាងដើមមកច្រើនអន្លើហើយខ្មែរមានវិបត្តិខ្មែរមានរោគគឺមកអំពីស្ដីស្អិចសីហមនីដែលមិនមានសមត្ថភាពក្នុងការដឹកនាំរដ្ឋវិបត្តិទី3គឺមេអ្នកដឹកនាំក៏គ្មានធោវិបត្តិទី4លោកអ្នកសម្ដែងធោមានព្រះសង្ឃក៏មិនសម្ដែងធោឲ្យចំទឹះចំមេគាដែលព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងវិបត្តិទី3ដែលខ្ញុំបានលើកមកហើយចូលដល់វិបត្តិទី4គឺប្រជាពុទ្ធបរិស័ទយើងនិយាយថារះខ្មែរឲ្យតែមានស្ដាច់ស្ដាច់លលីលលើក៏មិនដឹងឲ្យតែមានអ្នកដឹកនាំ
អ្នកដឹកនាំខ្វាក់ដោយកាយវិការក៏មិនដឹងមានឲ្យតែមានសង់សង់មិនសំដែងប្រាប់មិនពោលឲ្យត្រូវក៏ឲ្យតែមានសង់ក៏យល់ព្រមបាត់ទៅហើយឲ្យតែអ្នកមានពោលធម៌ទុបីឧបាសកឧបាសិកាក៏ដោយខ្មែរមិនដឹងខ្មែរមិនរៀនខ្មែរមិនសូត្រសូមបីតែអ្នកមកក៏មិនដឹងអ្នកសំដែងនោះថាយ៉ាងណាក៏ថាយ៉ាងនោះទៅក្នុងពេលថ្មីថ្មីនេះខ្ញុំបានឃើញលោកហ៊ុនសែនស្ដេចសីហមុនីបានរៀបចំពិធីធ្វើពិធីបុណ្យណាស់ទាំងណាអអំបុកសំពះព្រះខែស្រាប់តែលោកអ្នកចម្រៀងអ្នករាំដែលខ្ញុំពោលហើយថាអ្នករាំដូចជាមនុស្សឈួតអ្នកច្រៀងដូចជាមនុស្សយំអ្នកសើចប្រៀបបានដូចជាក្មេងលេងដីនៅក្នុងព្រះអរិយវេណីនោះលោកបានសើចក្អាកក្អាយច្រៀងបន្លឺនាំគ្នាសប្បាយរីករាយជាពន្លឹកគាត់បានច្រៀងបន្លឺសូរស័ព្ទថាយើងនាំគ្នាដេញឬកថានាំគ្នាស្រាក់ដៃដេញពួកក្បត់ជាតិអោពុទ្ធោខ្ញុំខ្លាចពាក្យនេះណាស់អោពុទ្ធោពាក្យនេះមិនមែនមានថ្ងៃនេះទេអោអ្នកមិនដឹងអីទាំងឡាយអើយចុះបើអ្នកពោលយ៉ាងហ្នឹងចុះប្រសិនបើសភាវៈទាំងឡាយណាមិនទៀងក្នុងលោកស្រាប់តែមានការផ្លាស់ប្ដូរទៅហើយសុថាតាអ្នកតនៅឯណាព្រោះហេតុដូច្នោះហើយទើបខ្មែរសឹងតែអស់ពូចេញអំពីដែននៃពិភពលោកនេះតែម្ដងនេះទី1ដែលខ្ញុំច្បិចខ្ញុំខ្លាចពេកខ្ញុំរអែងពេកលើកពាក្យមកដោយមិនដឹងអីចំជាឈួតសុតចំជាយំសុតចំជាដោយក្មេងលេងដីសុតនេះនៅក្នុងអរិយវិន័យខ្មែរស្លាប់រាប់លានគឺនៅតែខ្មែរមិនសិក្សារៀនសូត្រឲ្យដឹងអំពីទង្វើដែលខ្មែរស្លាប់2ឲ្យពួកក្បត់ជាតិរត់ចាក់ចោលស្រុកអោពុទ្ធោចុះបើសិនជាដឹងថាអ្នកក្បត់ជាតិដែលនាំសាសចិនដែលនាំសាសយួនមកធ្វើបាបខ្មែរហេតុអ្វីក៏អ្នកមិនសិក្សារៀនសូត្រទៅតាមទ្រឹស្ដីលោកអ្នកប្រាជ្ញមានសម្ដេចសង្ឃរាជចូលទញ្ញោជួនណាតលោកពលអំពីពាក្យថាក្បត់សីហមុនីគឺជាមេក្បត់ហ៊ុនសែនគឺជាមេក្បត់ស្ដេចសង្ឃទេវង្សក៏ជាមេក្បត់ក្បត់ព្រះពុទ្ធសាសនាផងក្បត់នឹងជន់ចិត្តខ្លួនឯងផងទៅសំពះខ្មោចហូចជាមិញទៅសំពះស្រីយួនធ្វើឲ្យព្រះពុទ្ធសាសនាធ្វើឲ្យខ្មែរមានគ្រោះកាចចូលមកដល់ក្នុងសង្គមក្បត់សីហមុនីសម្លាប់មនសិការក្បត់ហ៊ុនសែនកាត់ដីកាត់កោះកាត់ព្រៃព្រឹក្សាឲ្យទៅសាសចិនសាសយួនចុះហេតុអ្វីបានតអ្នកប្រភ្លីប្រភ្លើមិនពិចារណាមានខួរក្បាលក្នុងក្បាលរបស់ខ្លួន1គីឡូកន្លះហេតុអ្វីក៏អ្នកល្ងងម្លេះហេតុអ្វីក៏អ្នកមិនចេះពិចារណាយ៉ាងដូច្នេះព្រះសង្ឃដល់ពេលហើយដែលត្រូវសំដែងធម៌ណាស់ហើយចុះរៃរាប់ហោហែហាក់ដូចជាវែងបន្តិចហើយបើដូច្នោះព្រះកម្ពីដែលខ្ញុំបានពោលមកហើយព្រះកម្ពីសុតន្តបិដទីខនកាយបាដកវៈព្រះសារីបុត្រសំដែងទៅកាន់ភិក្ខុទាំងឡាយមនិលអវសោទាំងឡាយភិក្ខុអ្នកចោត
មានប្រាថ្នានឹងចោតភិក្ខុដតីលោកអ្នកចោតថាក្បត់លោកស្ដាប់ធម៌សិនទៅត្រូវតម្កល់ធម៌ឲ្យបាន5យ៉ាងទុកក្នុងខ្លួនហើយសំចោតអ្នកដតីអ្នកដឹងឬអ្នកដឹងឬចុះបើហ៊ុនសែនបើហ៊ុនសែនក្បត់ពិតយ៉ាងហ្នឹងយើងថាបានឬចុះបើសីហមុនីពិតយ៉ាងហ្នឹងយើងថាបានឬចុះបើសិនជាសង្ឃទេវងទៅសំពះខ្មោចហូចមិញមែនយ៉ាងហ្នឹងទៅសំពះស្រីយួនមែនយ៉ាងហ្នឹងតើយើងអាចនិយាយបានមែនឬចុះប្រសិនបើសង្ឃស្រុកខ្មែរមិនប្រាប់មិនសំដែងយ៉ាងហ្នឹងសួរថាតើយើងអាចនិយាយបានមែនឬចុះហេតុអ្វីបានតែអ្នកទាំងអស់នៅតែមិនដឹងអីនៅតែមិនយល់នៅតែមិនពិចារណានៅតែមិនមានហេតុឯនឹងអតបៈសតិសម្បជញ្ញៈក្នុងសន្តានយ៉ាងដូចនេះដូច្នេះត្រូវតម្កល់ធោឲ្យបាន5យ៉ាងទុកនៅក្នុងខ្លួនណាទេណាឲ្យបានសំគូឲ្យបានត្រឹមត្រូវជាមុនសិនចាំចោតអ្នកដតីចឹងណាទេណាដូច្នេះខ្ញុំជឿជាក់ថាអ្នកទាំងអស់នេះគឺពិតជាគ្មានធោនៅក្នុងសន្តានទេគឺចោតទៅតាមតែកម្លាំងកំហឹងមោហៈឬកថាតោសចេតសិកកើតឡើងក្នុងសន្តានតែប៉ុណ្ណោះចឹងត្រូវតម្កល់ធម៌5យ៉ាងទុកក្នុងខ្លួនហើយសំចោតវិខុដតីនោះតើយ៉ាងដូចម្ដេចដោយគិតថាអាត្មាអញនឹងនិយាយក្នុងការគូអ្នកនិយាយមិននៅក្នុងការគូទេអញ្ចឹងណាតែណាអ្នកនិយាយមិននៅក្នុងការគូទេដូច្នេះបើមិននៅក្នុងការគូការចោតនេះខុសហើយគឺមិននិយាយក្នុងការដែលមិនគូក្នុងមួយបទមាន2សន្តានអាត្មាអញនឹងនិយាយក្នុងការគូគឺមិនគូទេមិននិយាយក្នុងការដែលមិនគូបានន័យថាក្នុងការដែលមិនគូគឺអ្នកក៏កំពុងតែនិយាយដែរអាត្មាអញនិយាយដោយពាក្យពិតមិននិយាយដោយពាក្យមិនពិតមួយដូច្នេះទាំងអស់មាន2ទេណាសន្តានយើងចែកចេញជាប្រយោគមាន4បាត់ទៅហើយសុថាតាក្រមរបាំក្រមអ្នកសាយក្អាកក្អាយអ្នកដែលកំពុងតែលោតអ្នកដែលកំពុងតែហក់កញ្ឆេងប្រកបទៅដោយលោភៈចេតសិកអ្នកដែលកំពុងតែធ្វើនេះគឺអត់បានដឹងថាខ្លួនគឺកំពុងតែដើរជន់ភ្លើងឬយ៉ាងណានោះក៏ទេដែរមកអំពីអ្វីមកអំពីត្រកូលដែលដឹកនាំឲ្យអ្នកប្រព្រឹត្តយ៉ាងដូចនេះទី1គឺស្ដេចសីហនុគឺជាអ្នកជំនាញក្នុងការរំប្រកបទៅដោយណេះរាគៈចរិតក្នុងសន្តានរបស់ស្ដេចសីហនុរីឯសីហមុនីក៏ជាអ្នកជំនាញក្នុងការរំបាលេនៅប្រទេសឆៃកូឥឡូវនេះក្រុមអ្នកចម្រៀងក៏គ្មានការពិចារណាដែលខ្ញុំបានលើកមកហើយភិក្ខុចោតភិក្ខុដតីត្រូវតម្កល់ធម៌ឲ្យបាន5យ៉ាងទុកក្នុងសន្តានជាមុនតាមការពិតគឺមិនមានទេដូច្នេះនិយាយក្នុងការគូមិននិយាយក្នុងការមិនគូគឺមិនមានទេនិយាយដោយពាក្យពិតមិននិយាយដោយពាក្យមិនពិតមិនមានទេអាត្មាអញនិយាយពាក្យថាអាត្មាអញគឺខ្លួនដែលអ្នកកំពុងតែចោតកំពុងតែមានកំណត់គិតចង់វាយក្បាលអ្នកដតីទៀងអនរេបុកឲ្យស្លាប់ដូចជាមេដឹកនាំរបស់បងប្អូនកូនក្មួយដែរហាឡើងវាយក្បាលនឹងកលឬសីហាឡើងវាយបំបែកថ្មិញនេះគឺក្រមទូរយុសមែនឬចឹងណាទេណាអាត្មាអញនិយាយដោយពាក្យផ្អែមល្ហែម
មិននិយាយដោយពាក្យត្រគោះនោះក៏ទេដែរអាត្មាឯងនិយាយដោយពាក្យប្រកបដោយប្រយោជន៍មិននិយាយដោយពាក្យមិនប្រកបដោយប្រយោជន៍នោះក៏ជាទី1បងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរដើរខុសទិសហើយសីហមុនីដើរខុសទិសហើយហ៊ុនសែនដើរខុសទិសហើយអ្នកចម្រៀងទាំងឡាយដើរខុសទិសហើយព្រះសង្ឃទាំងឡាយដើរខុសទិសពេះភ័យច្រើនណាស់ព្រោះមិនបានឃើញសង្គមកំពុងតែមានវិបត្តិយ៉ាងណាគឺអត់មានទេអត់ដឹងថាស្ដេចក៏គ្មានទស្សពតរាជធរអត់ដឹងថាស្ដេចគឺមិនមានធរ5ប្រការក្នុងសន្តានអត់ដឹងថាស្ដេចមិនមានធរមិនមានអង្គ5នៅក្នុងសន្តានអត់ដឹងថាស្ដេចមិនមានអាជីវៈបរិសុទ្ធ5ប្រការមិនបានដឹងថាស្ដេចមិនមានគុណសម្បត្តិរបស់អបាសក5ប្រការនៅតែមិនដឹងនៅតែមិនយល់ប្រសិនបើខ្វាក់ទាំងរស់យ៉ាងនេះសួរថាតើសង្គមខ្មែរនឹងคล้ายទៅជាសង្គមមួយរស់ប្រកបតដោយភាពកំស្កាំងមកអំពីណាដូច្នេះអាត្មាអញនិយាយដោយចិត្តប្រកបដោយមេត្តាមិននិយាយដោយចិត្តប្រកបដោយទោសនោះក៏ទេដែរព្រះសារីបុត្រលោកបានសម្ដែងនៅបញ្ចុងបញ្ចប់នៃគាថាមនរអវសោទាំងឡាយភិក្ខុអ្នកចោតមានប្រាថ្នានឹងចោតភិក្ខុដតីត្រូវតម្កល់ធម៌5យ៉ាង5ប្រការនេះទុកក្នុងខ្លួនឲ្យហើយជាមុនទើបចោតភិក្ខុដតីបានលោកសម្ដែងណាទេណាទើបចោតភិក្ខុដតីបានចុះប្រសិនបើហ៊ុនសែនបង្កើតតែដំភ្លើងចុះបើលោកអ្នកចម្រៀងអត់ស្គាល់អ្វីទាល់តែសោះមានតែទោសៈកើតក្នុងសន្តានមានតែមោហៈកើតក្នុងសន្តានហើយសីហមុនីក៏គ្មានធោហើយហ៊ុនសែនក៏គ្មានធោសួរថាតើអ្នកណាទៅណោដើម្បីនឹងមកដោះស្រាយនៅរាល់វិបត្តិនិងរាល់ទង្វើរបស់យើងទាំងអស់គ្នានេះបានដូច្នេះពាក្យថាក្បត់គឺមិនមែនដូចកូនក្មួយលោកអ្នកពលលោកអ្នកនិយាយលោកអ្នកថានោះទេបងប្អូនជនរួមជាតិខ្មែរទាំងឡាយខ្មែរដើរខុសទិសហើយខ្មែរដើរខុសទិសហើយខ្មែរដើរមិនត្រូវទិសទេដូច្នេះតើយើងរកអ្នកណាឲ្យមកជួយដោះស្រាយនៅវិបត្តិដែលយើងកំពុងមាននេះបានរកមិនបានទេដរាបណាលោកអ្នកទាំងអស់គ្នាយកមកធ្វើការពិចារណាសិក្សារៀនសូត្រដោយខ្លួនឯងបើមិនសិក្សាមិនរៀនសូត្រដោយខ្លួនឯងទេធ្វើយ៉ាងដូចម្ដេចទៅណោដើម្បីនឹងដោះស្រាយនៅរាល់វិបត្តិដែលខ្មែរកំពុងតែមាននេះបានដូច្នេះក្បត់បានន័យថាធ្វើការដោយអបាយដោយកលកំបាំងគ្មានអ្នកណាហួសហ៊ុនសែនទេគ្មានអ្នកណាហួសស្ដេចសីហមុនីនិងបរិវារទេបំណងឲ្យបាត់បង់ខ្លួនអ្នកដតីផងអ្នកដតីណេះតើណាឬអ្នកដតីដែលត្រូវជួយត្រូវទំនប់បំរុងណាតើណាពុំនោះធ្វើបំផ្លាញមនុស្សដែលជាមិត្តផងក្បត់ផែនដីផងអ្នកណាទៅណោដែលក្បត់ផែនដីមានតែសីហមុនីទេដែលជាអ្នកក្បត់ផែនដីមានតែហ៊ុនសែនទេដែលជាអ្នកក្បត់ផែនដីកាត់ដីច្រាប់ដីកាត់កោះកាត់ដែនកាត់រ៉ែឲ្យទៅសាសដតីអនុញ្ញាតឲ្យសាសដតីមកនៅស្រុកខ្មែររាប់រយពាន់
ហេតុអ្វីបានតែអ្នកទាំងឡាយមិនពោលហេតុអ្វីបានតែអ្នកទាំងឡាយមិននិយាយផ្ទុយទៅវិញដូចជាយ៉ាងសីហមុនីចាប់សកម្មជនអ្នកស្នេហាជាតិទៅដាក់គុកសីហមុនីនេះគឺមិនមែនជាមនុស្សត្រឹមត្រូវមនុស្សល្អទេអញ្ចឹងធ្វើការដោយឲ្យបាយគឺមានតែហ៊ុនសែនទេគឺដណ្ដើមយករាជសម្បត្តិណាទេណាយ៉ាងហ៊ុនសែនគាត់មានប្របំណងបើស្ដេចសីហមុនីមិនធ្វើតាមទេគាត់អាចរំលាយរាជានៅពេលណាក៏បានដែរបានន័យថាចូលមតិនិងកំណត់និងបរទេសអ្នកណាទៅណោហ៊ុនសែនមានកំណត់ចូលមតិជាមួយនឹងចិនមានកំណត់ចូលមតិទៅជាមួយនឹងយួននាំគេចូលមកលុកលុយសង្កត់សង្កិនណាស់ទៅណាស់ដល់ដែនប្រទេសរបស់ខ្លួនតើអ្នកណាទៅណោមានតែហ៊ុនសែនទេចុះហេតុអ្វីបានតែអ្នកទាំងអស់នេះមិនដឹងចុះហេតុអ្វីបានតែអ្នកទាំងអស់នេះមិនយល់អំពីពាក្យថាក្បត់ហើយលើកពាក្យក្បត់មកនិយាយដោយការបំពេញដោយទៀងបំពេញដូច្នេះខ្មែរបើថ្ងៃណាខ្មែរមិនឈប់នាំមកនៅពេលអាក្រក់ជួជាតិដែលមិនដឹងនាំគ្នាស្រាក់ដៃដេញពួកក្បត់ជាតិគួរណាស់តែនាំគ្នាស្រាក់ដៃដេញពួកក្បត់ជាតិមានហ៊ុនសែនសីហមុនីមានយួនមានចិននេះគឺជាការល្អឲ្យពួកក្បត់ជាតិរត់ចាកចោលស្រុកគួរតែឲ្យសីហមុនីរត់ទៅនៅស្រុកចិនឬស្រុកយួនគួរតែឲ្យហ៊ុនសែនរត់ទៅនៅស្រុកចិននិងស្រុកយួននេះហើយឲ្យពួកក្បត់ជាតិរត់ចាកចោលស្រុកចុះប្រសិនបើអ្នកទាំងឡាយខ្វាក់ទាំងរស់យ៉ាងនេះទាំងសតិក៏គ្មានទាំងបញ្ញាស្មារតីក៏គ្មានមានទូនាទីក្រន្តជ្រៀងបន្តិចបន្តួចតែណារះខ្មែររងទុករះខ្មែររងកម្មរកអ្វីប្រៀបផ្ទឹមប្រមាណជួបនៅឧបទ្រពជួបនៅឧបសគ្គលោកយំលោកស្រែកគ្រប់វិបត្តិគ្រប់ទាំងវើគ្រប់ដំណើរទាំងអស់ក៏នៅតែអ្នកទាំងអស់គ្នានេះគឺកំពុងតែខ្វាក់ដោយសារខ្លួនបានមានទូនាទីជ្រៀងបន្តិចបន្តួចនឹងចាក់ក្បាច់រវាងគ្នានឹងគ្នាខ្លួនចាស់ក៏មិនថាចាស់ខ្លួនក្មេងក៏មិនថាក្មេងការដឹងក៏មិនដឹងដូច្នេះទាំងអស់គ្នានេះបើមិនដឹងយ៉ាងដូច្នេះហើយមិនខុសអីអំពីព្រះសិរីបុត្រឬក៏ព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកបានត្រាស់សម្ដែងថាអ្នករំដូចជាមនុស្សឆ្កួតគឺឆ្កួតព្រោះមិនដឹងនឹងហើយអ្នកច្រៀងប្រៀបបានដូចជាមនុស្សយំធម្មតាទេមនុស្សយំគឺមិនបានដឹងខុសគឺមិនបានដឹងត្រូវទេហើយកំពុងតែក្អាកក្អាយសើចសប្បាយក៏មិនខុសអីអំពីក្មេងលេងដីការអត្ថាធិប្បាយស្រាយបំភ្លឺដែលខ្ញុំដកស្រង់មកតាមបទព្រះគម្ពីរព្រះសារីបុត្រទ្រង់បានត្រាស់សម្ដែងអំពីភិក្ខុចោតភិក្ខុដតីត្រូវតម្កល់ធម៌ឲ្យបាន5យ៉ាងជាមុននិងលើកយកអំពីពាក្យថាក្បត់តើមានអត្ថន័យយ៉ាងណានោះយើងទាំងអស់គ្នាបានឃើញច្បាស់នឹងភ្នែកថាមេក្បត់គឺមានតែសីហមុនីនិងហ៊ុនសែននិងបរិវារនេះទេហើយនឹងស្ដេចសង្ឃទេវវង្សឡាការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំព្រះករណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនបាទ